គឺជាសកម្មភាពដែលយើងប្រើផ្នែកសម្លឹងនិងផ្ដោតអារម្មណ៍ប្រកបលើតួអក្សរឲ្យចេញទៅជាល្បះប្រយោគនិងបង្កើតបានជាអត្ថន័យយើងអាចអានដោយប្រើមាត់ឮឬក៏អានក្នុងចិត្តអានកាន់តែច្រើនសមត្ថភាពខួរក្បាលរបស់យើងកាន់តែខ្លាំងចំណេះដឹងរបស់យើងក៏កាន់តែទូលំទូលាយពាក្យថាអានមិនមែនផ្ដោតទៅលើការអានសៀវភៅប៉ុណ្ណោះទេសម័យបច្ចេកវិទ្យាកាន់តែទំនើបការសិក្សាស្រាវជ្រាវក៏កាន់តែងាយស្រួលគំនិតវិធីសាស្ត្រការអប់រំនិងអ្វីរាប់ពាន់លានប្រភេទផ្សេងទៀតកំពុងតែនៅក្នុងដៃរបស់យើងស្ទើរគ្រប់គ្នាប្រព័ន្ធអ៊ីនធឺណិតអាចនាំយើងធ្វើដំណើរជុំវិញពិភពលោកបានប្រវត្តិសាស្ត្រវប្បធម៌គំនិតបទពិសោធន៍បំណិនជីវិតរឿងប្រឡំលោកត្រូវបានផ្ទុកសម្រាប់ឲ្យយើងសិក្សាស្រាវជ្រាវនៅលើអ៊ីនធឺណិតសោកស្ដាយដែលមានផ្នត់គំនិតមនុស្សមួយចំនួនសពថ្ងៃគឺវាយតម្លៃនឹងចោទអ្នកដែលប្រើប្រាស់ smartphone ជាជនដែលងប់ងល់និងមិនសិក្សារៀនសូត្រតើមានតែសៀវភៅទេឬដែលផ្ទុកចំណេះដឹងនិងបញ្ញាឬទាល់តែអានសៀវភៅទើបយើងអាចវៃឆ្លាតបានតាមពិតយើងមានតែទូរស័ព្ទមួយគ្រឿងប្រៀបដូចជាមានបណ្ណាល័យសៀវភៅរាប់លានក្បាលទៅហើយសៀវភៅជាបណ្ដុំគំនិតជាការសម័យសម័យនិងជាលទ្ធផលនៃការស្រាវជ្រាវរបស់អ្នកនិពន្ធអានសៀវភៅវាពិតជាទង្វើគួរឲ្យគោរពនិងយកគំរូតាមពិតមែនព្រោះវាធ្វើឲ្យយើងកាន់តែទូលំទូលាយដូចគ្នានេះដែរការស្រាវជ្រាវចំណេះដឹងតាមប្រព័ន្ធអ៊ីនធឺណិតវារឹតតែទូលំទូលាយជាងការអានសៀវភៅផ្ទាល់ទៅទៀតគេហទំព័រចំណេះដឹងជាតិនិងអន្តរជាតិសៀវភៅនិងអត្ថបទគំនិតវិទ្យាសាស្ត្រប្រវត្តិសាស្ត្ររាប់ពាន់លានប្រភេទរាប់មិនអស់គឺស្ទើរតែ 80% មាននៅលើអ៊ីនធឺណិតអ្នកដែលពូកែស្រាវជ្រាវចំណេះដឹងលើអ៊ីនធឺណិតសឹងតែឆ្លាតវៃទូលំទូលាយជាងអ្នកអានតែសៀវភៅផងគោលបំណងរបស់វីដេអូនេះបើសិនអ្នកជាអ្នកចូលចិត្តអានសៀវភៅសូមបន្តការអាននិងចែករំលែកអ្វីដែលអ្នកដឹងមកអ្នកផ្សេងបន្តទៀតបើសម្រាប់អ្នកដែលនិយមប្រើ smartphone សូមចាប់ផ្ដើមរៀនសិក្សាស្រាវជ្រាវចំណេះដឹងទាំងអស់គ្នាកុំឲ្យយូរទៅផ្នត់គំនិតនេះវានឹងវាទីពេញសកលលោកតដល់ចំនួនក្រោយហើយចាត់ទុកការប្រើ smartphone ជាសកម្មភាពអាក្រក់រឿងនេះវាកើតចេញពីយើងទាំងអស់គ្នាហើយយើងត្រូវចាប់ផ្ដើមនៅថ្ងៃនេះទូរស័ព្ទវាអាចសម្លាប់សៀវភៅប៉ុន្តែទូរស័ព្ទមិនអាចសម្លាប់ចំណេះដឹងបានឡើយ